មនុស្សទាំងអស់គ្នាទាំងខ្ញុំទាំងលោកអ្នកទាំងមនុស្សផ្សេងទៀតណាចង់ធ្វើអីដែលអស្ចារ្យមែនទែនមានន័យថាយើងចង់និយាយពាក្យល្អយើងចង់ធ្វើអាកប្បកិរិយាដែលល្អយើងចង់ជាបុគ្គលិកដែលល្អអាហ្នឹងចិត្តតែអ្វីដែលយើងចង់ប៉ុន្តែអ្វីដែលយើងចង់ខ្លះធ្វើបានអ្វីដែលយើងចង់ខ្លះទៀតធ្វើអត់បានទេដោយសារអីដោយសារកត្តាខាងក្រោមខាងក្រោយហ្នឹងណាមានច្រើនមែនទែនដែលធ្វើឲ្យយើងមានអាកប្បកិរិយាហ្នឹងដែលធ្វើឲ្យយើងមានអារម្មណ៍ហ្នឹងដែលធ្វើឲ្យយើងគិតអញ្ចឹងដែលធ្វើឲ្យយើងនិយាយអញ្ចឹងយើងមានកត្តាខាងក្រោមច្រើនណាស់អញ្ចឹងដើម្បីលោកអ្នកយល់ខ្ញុំចង់ឲ្យលោកអ្នកមើលមកខាងនេះអញ្ចឹងនេះគឺជាអាកប្បកិរិយាសកម្មភាពពាក្យដែលយើងនិយាយចេញមកប៉ុន្តែអាពួកអស់ហ្នឹងអ្វីយើងមើលឃើញអ្វីយើងចង់បានណាវាមកពីខាងក្រោមនេះយើងឃើញច្រើនមែនទែនដុំទឹកកកណាធំមែនទែនហើយជ្រៅមែនទែនគឺគុណតម្លៃរបស់យើងដែលយើងមានអាកប្បកិរិយាកន្លងមកការភ័យខ្លាចរបៀបដែលយើងគិតម្ដងហើយម្ដងទៀតរបៀបដែលយើងមើលមកខ្លួនឯងរបៀបដែលយើងទទួលបទពិសោធន៍ពីក្មេងចឹងអានឹងច្រើនមែនទែនដើម្បីឲ្យបានអាលើនេះមកជាសកម្មភាពជាពាក្យសម្ដីហ្នឹងតែមានន័យថាម៉េចបើលោកអ្នកចង់ដោះចង់ឲ្យមានសកម្មភាពចង់ឲ្យបានលទ្ធផលចង់ឲ្យយើងធ្វើល្អលោកអ្នកត្រូវមកដោះអាក្រោមនេះដូចជាហេតុអីមិនយើងគិតចឹងហេតុអីមិនយើងមានអារម្មណ៍ចឹងហេតុអីបានយើងកាត់ទុកហេតុអីបានយើងអត់ហាត់ប្រាណហេតុអីបានយើងអត់បានធ្វើការនោះឲ្យអស់លទ្ធភាពអញ្ចឹងដើម្បីដោះអានឹងចេញយើងនិយាយម្ដងមួយម្ដងមួយគិតម្ដងមួយម្ដងមួយ reflect ម្ដងមួយម្ដងមួយតែបើលោកអ្នកចង់ដឹងរបៀបដោះអាអស់នេះដើម្បីបានលទ្ធផលយើងចង់បានណាយើងនឹងមានវគ្គ coaching មួយក្នុងខែ3ហើយយើងនឹងដាក់ថ្ងៃខែទីកន្លែងនៅខាងក្រោមហើយនឹងមាន form ដើម្បីលោកអ្នកចុះឈ្មោះចូលរួមនិយាយពីរឿងហ្នឹងហើយបើរៀនហើយលោកអ្នកមានត្រឹមតែដោះរឿងខ្លួនឯងបានខ្លះខ្លះណាអាចជួយគេបានទៀតដោយសារយើងយល់ពីហ្នឹងអញ្ចឹងកុំភ្លេចចូលរួមមួយខ្ញុំទាំងអស់គ្នាដោយចុះឈ្មោះនៅ link ខាងក្រោមបាទអរគុណ។